តាអធិស្ឋានបងប្អូនចៅទាំងអស់នឹងហៅមកណាទាំងអស់គ្នាហ្នឹងហើយអរគុណអរគុណតាបងប្អូនមានឡាយឡាយសូមចាចាសាធុសាធុយ៉ាងតែនេះទៅធលៈកម្មតតពយ៉ាងគេយ៉ាងមិនដាយយេនវិជ្ជាណមសាទិកសេសកតាំងតាសញ្ញាណអត្តយេចសត្តាសញ្ញាណកតាំងបញ្ញបលំមៃហំសាភេគិគិវរន្តតេយេតាំងកតាំងសុគិតាំងបញ្ញបលំមៃយេចតកនជាអន្តតេយាបន្តវានិវេទយំសត្វពេលោកកម្មយេសត្វតាជីវន្តាហារេតកាមនុញ្ញំពេលកន្តមនុចេតសា